ពីថ្ងៃសុក្រប្រកាសថាលោកនឹងបន្តក្រាញអំណាច10ឆ្នាំទៀតទោះបីមានសម្ពាធពីសហគមន៍អន្តរជាតិដូចជាសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបក៏ដោយមិនមែនមនុស្សរស់ឆ្លាញ់ហ៊ុនសែនទាំងអស់ទេប៉ុន្តែអ្នកឯងក៏ត្រូវគិតដែរថាមិនមែនអ្នកឯងមានមនុស្សឆ្លាញ់អ្នកឯងទាំងអស់ដែរខ្ញុំអង្គុយនៅទីនេះគឺដើម្បីការពារសក្តិសក្ដិរបស់ប្រជាជនដើម្បីធានាថាប្រទេសនេះនៅតែមានសន្តិភាពបន្តទៀតលោកបន្តថាលោកនឹងចោះចែងពីអំណាចនៅពេលដែលក្រុមបកប្រឆាំងដួលរំលំគ្មានសល់ហើយសភាពការនយោបាយមានស្ថិរភាពឡើងវិញជាងនេះទៅទៀតលោកអះអាងថាអ្នកដែលអាចត្រួតត្រាមក្រុមមនុស្សដូចជាក្រុមបកប្រឆាំងបានមានមិនច្រើននោះទេការថ្លែងរបស់លោកហ៊ុនសែនធ្វើឡើងក្នុងជំនួបជាមួយក្រុមគ្រូពេទ្យនៅសាលមហាស្រពកោះពេជ្រកាលពីម្សិលមិញទោះជាយ៉ាងណាក៏ដោយលោកហ៊ុនសែនហាក់បានផ្ដល់ភ្លើងខៀវខ្លះក្នុងការចរចានយោបាយលោកបញ្ជាក់ថាលោកបើកទ្វារចំហទៅលើកិច្ចការសន្ទនាជាមួយអ្នកនយោបាយណាក៏បានលើកលែងតែអ្នកនយោបាយណាដែលតុលាការរបស់លោកកាត់ឲ្យជាប់ទោសនិងហាមឃាត់មិនឲ្យធ្វើនយោបាយវិសុអាស៊ីស្រីកាលពីថ្ងៃពុធបានដកស្រង់សម្ដីលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិចុះផ្សាយថាប្រសិនបើគណៈបកកាន់អំណាចចង់ចរចាគឺត្រូវតែធ្វើឡើងដោយមានការចូលរួមពីសហគមន៍អន្តរជាតិក្នុងលក្ខខណ្ឌឲ្យមានការដោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនិងអ្នកទស្សនយោបាយជាច្រើនរូបទៀតរបបនយោបាយរបស់លោកហ៊ុនសែននៅពេលនេះស្ថិតក្នុងចំណុចតរច្រកមួយខណៈសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មបិទទិដ្ឋការមន្ត្រីការបរទេសកម្ពុជាជាច្រើនរូបផ្ដាច់ជំនួយយោធានិងជំនួយអភិវឌ្ឍមួយចំនួនដល់រដ្ឋាភិបាលកម្ពុជាចំណែកសហគមន៍អឺរ៉ុបវិញកំពុងស្វែងរកវិធានការបិទប្រព័ន្ធអនុគ្រោះពន្ធនាំចេញផលិតផលគ្រប់ប្រភេទរបស់កម្ពុជាទៅលក់នៅទីផ្សារអឺរ៉ុបថែមទៀត